ជំរាបសួរអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel តារៀនចឹងថ្ងៃនេះមេរៀនរបស់យើងគឺយើងរៀនពីរបៀបបង្កើត account កម្មង់អីវ៉ាន់ពីប្រទេសចិននេះគឺខ្ញុំបរៀនឲ្យអស់ក្បាច់មកខ្ញុំបរៀន step by step ពីមួយជំហានទៅមួយជំហានអញ្ចឹងខ្ញុំបរៀនតាំងពីបង្កើត account រហូតដល់យើងត្រូវទិញមិនយើងមើលអីវ៉ាន់ហ្នឹងមិនអីមិនបន្ទាប់មកយើងទិញហើយយើងត្រូវដាក់នៅ app ណាទៅយកនៅ app ណាហើយយើងទៅយកអីវ៉ាន់មិនពេលអីវ៉ាន់មកដល់ខ្មែរយើងមើលមិនអីមិនរុំខ្ញុំធ្វើវាជាវគ្គជាវគ្គមួយវគ្គពីរមួយវគ្គមួយវគ្គពីរមួយវគ្គឲ្យអ្នកទាំងអស់គ្នាមើលចប់ចូលចប់ដើមមកធានាថាចេះ100%នៅពេលអ្នកទាំងអស់គ្នាមើលវីដេអូហ្នឹងហើយគឺចេះ100%មកគឺខ្ញុំធ្វើទិញមិនកើត account មិនពេលបានមិនមើលតាមដានឲ្យបានមិនពេលមកដល់ខ្មែរយើងទៅយកមិនអីមិនរុំខ្ញុំធ្វើឲ្យមកចប់អញ្ចឹងឥឡូវខ្ញុំចប់ការនិយាយឥឡូវខ្ញុំនឹងប្រាប់ទាំងអស់គ្នាពីរបៀបបង្កើត account Taobao ជាមុនសិនអញ្ចឹងជាដំបូងយើងអាចទៅ down កម្មវិធី Taobao ហ្នឹងមកយើង down ពីក្នុង Play Store ឬក៏ App Store តាមអ្នកនរគ្នាចង់ down ចឹងមកណាហើយមួយទៀតអ្នកនរគ្នា down app ZTO នេះហើយមកជា ZTO កម្ពុជាអឺយើងអាច down ក្នុង Play Store App Store យើងមកច្រឡំ Play Store យើងឆ្លង Android ជាយើងវាយមក ZTO Express Cambodia យើងមកយើងវាយដល់ ZTO ទៅ search ទៅចេញ OK ទៅនេះ ZTO Cambodia នេះយើង down Cambodia ហ្នឹងមកយើងចុច down មក OK ហើយ Taobao អ្នកអស់នេះជា down នេះមានតែអត់អញ្ចឹងជាដំបូងយើងចូលទៅ Taobao សិនមក OK យើងចុចពាក្យថា agree នៅលើគេប្រអប់ចុចពាក្យថា allow ចុចពាក្យថា continue ចុចពាក្យ allow OK អញ្ចឹងវាមកដល់នេះអញ្ចឹងដើម្បីបង្កើត account នេះគឺយើងបាននៅត្រឹមមើលទេយើងអត់ទាន់មាន account ទេអញ្ចឹងដើម្បីបង្កើត account បានយើងចុចពាក្យ login នេះសិនមក OK អញ្ចឹងមើលទៅសំអ្នកនរគ្នាមាន Gmail គឺយើងបង្កើតមួយ account Gmail ឬក៏ connect ជាមួយ Apple ID ឬ connect មួយ Facebook អីចឹងទៅឥឡូវខ្ញុំណែនាំឲ្យអ្នកទាំងអស់គ្នា connect មួយ Gmail តែអ្នកទាំងអស់គ្នាចង់ connect មួយ Apple ID ក៏បាន Facebook ក៏បានត្រូវចិត្តអ្នកទាំងអស់គ្នាតែខ្ញុំសូម connect ជាមួយ account Gmail ឬ account Google ចឹងណាយើងចុចលើ select លើហ្នឹងគឺអ្នកទាំងអស់គ្នាចុច select លើហ្នឹងមួយមក OK យើងយកពាក្យថា continue យក continue ទៀតតើមកអ្នកនរគ្នាមើល account អ្នកទាំងអស់គ្នាមួយណាដែលអ្នកទាំងអស់គ្នាចង់បានអញ្ចឹងអ្នកនរគ្នាមើលមកចឹងខ្ញុំសូមយក account មួយតែខ្ញុំសូមបិទអត់ឲ្យអ្នកនេះមើលទេអ្នកនរគ្នាយក account អ្នកនរគ្នាមួយណាយកទៅសាច់ចិត្តអ្នកនរគ្នាខ្ញុំសូមយក account មួយនេះចោលហើយយើង continue continue ទៅ OK វាបានវាចូលមកចេះអញ្ចឹងគឺយើងបាន account មួយហើយប៉ុន្តែយើងសម្រាប់ account មួយហើយ OK OK គឺយើងបាន account មួយគេត្រូវអត់គឺយើងបាន account មួយយើងយើងអាចកម្មង់អីវ៉ាន់មើលអីវ៉ាន់មើលអីបានតែនេះគឺជាភាសាអង់គ្លេសទេអញ្ចឹងខ្ញុំបញ្ជាក់អ្នកនរនេះបើវានៅភាសាអង់គ្លេសអញ្ចឹងគឺយើងអត់អាចអឺមើលអីវ៉ាន់ប្រទេសចិនបានទេអញ្ចឹងយើងត្រូវតែទៅដូរភាសាដាក់ភាសាចិនទៅវាឃើញអីវ៉ាន់ប្រទេសចិនច្រើនសពមុខសពសារពើវិញយើងដាក់ប្រទេសអង់គ្លេសចេះវាគិតជាលុយដុល្លារគឺថ្លៃវាមិនដូចជាលុយចិនណាលុយចិនវាឃើញថោកជាងលុយចិនអញ្ចឹងយើងនឹងទៅដូរភាសាវាព្រោះអីវាយើងដាក់ចិននេះវាឃើញអីវ៉ាន់សម្បូរបែបទេវាឃើញតែសវណ្ណណាមិនតំណងអីចឹងណាអញ្ចឹងយើងត្រូវដូរទៅភាសាចិន OK អញ្ចឹងយើងចូលដើម្បីចូលទៅដូរឈ្មោះគឺយើងចុចកន្លែង setting ខាងលើនេះមកនេះកងចាក់ហ្នឹងជួយបបកមកយើងមើលពាក្យថា language ខ្ញុំអត់សូវចេះអានអង់គ្លេសដែរយើងរាប់ពីលើមក1 2 3 4ចុចទី4ហ្នឹងមកបន្ទាប់មកយើងជ្រើសពាក្យថា English English រាប់ពីលើពីពាក្យ Cambodia ហ្នឹងមក1 2ទី2ណាគេណាចុចលើហ្នឹងមកគឺយើងយកភាសាចិនក្រោមគឺ OK យើងចុចលើហ្នឹងមួយមកប៉ក់មក OK គឺយើងផ្លាស់ប្ដូរទៅចិនអីចឹងចុចអក្សរនេះខាងក្រោមហ្នឹងមកនេះ OK គឺវាផ្លាស់ប្ដូរទៅអីវ៉ាន់ចិនហើយហេគឺវាសម្បូរបែបទៅជាទេចិនជាខ្វៃមក OK វាមានអីវ៉ាន់នេះសម្បូរបែបជាងមុនឃើញអត់ឃើញអត់ឃើញអ្នកនរនេះអាចមើលបានអត់អីវ៉ាន់នេះសម្បូរបែបជាងមុនចឹងអានេះគឺយើងបានបញ្ចប់ហើយហើយ account យើងយើងអាចដាក់ឈ្មោះដាក់អីបានយើងចុចថយទៅចុចថយនេះដាក់ឈ្មោះដាក់ឈ្មោះ account យើងយើងចេះដាក់ទៅយើងដាក់ឥឡូវខ្ញុំដាក់អឺរៀនអីចឹងទៅឈ្មោះបងខ្ញុំដាក់រៀន OK វាអត់តចេញអាតិចទៀតវាចេញនេះ OK ចេញមករៀនចឹងទៅយើងអាចតាំងរូបតាំងនេះបានតែវាមិនជាសំខាន់ទេ OK ចឹងយើងមើលអីវ៉ាន់ណាមួយដែលយើងពេញចិត្តទេតែអត់ទាន់ទេខ្ញុំនឹងប្រាប់អ្នកនរគ្នាទៅពីរបៀបភ្ជាប់ទីតាំងដើម្បីផ្ញើអីវ៉ាន់មកខ្មែរអញ្ចឹងការបង្កើត account នេះគឺវាជោគជ័យមួយអញ្ចឹងយើងចេញពីវាយើងចូលទៅ app ZTO app ដឹកជញ្ជូនរបស់យើងវិញអញ្ចឹងយើងចូលទៅហើយ app ដឹកជញ្ជូននេះគឺតម្លៃ1គីឡូត្រឹមតែ2ដុល្លារទេ app ZTO នេះ1 1គីឡូ1គីឡូត្រឹមតែ2ដុល្លារទេគឺវាលឿនពី6ថ្ងៃទៅ7ថ្ងៃអីមកដល់ឯជួនកាល5ថ្ងៃអីណា app ហ្នឹងវាលឿនបាទខ្ញុំប្រើវាថ្លៃបន្តិចមែន2ដុល្លារទទួលស្គាល់រៀងថ្លៃតិចមែនតែវាលឿនបន្ទាប់ពីយើងចូលបានមកយើងអាច connect ជាមួយ Telegram ក៏បានឬក៏លេខទូរស័ព្ទយើងក៏បានឬក៏ Apple ID យើងក៏បានយើងនោះមាន connect មួយអីក៏បានស្រេចចិត្តយើងអញ្ចឹងឥឡូវខ្ញុំ connect ជាមួយ Telegram ចុះបើអ្នកគ្នា connect មួយ number អីនេះនេះនេះលេខទូរស័ព្ទអីជា account ណាយកនឹងយក account ទៅវាយទៅតែនេះសម្រាប់អ្នកមាន account ទេបើអត់ទាន់មាន account នេះចុចពាក្យថា register ចឹងមកចុចពាក្យ register ណាអញ្ចឹងចុច register ហ្នឹងទៅហើយវាយលេខទូរស័ព្ទយើងមកលេខទូរស័ព្ទយើងលេខមែនវាយទៅហើយទៅបន្ទាប់ពីយើងវាយយើងសាក់វាយនេះខ្ញុំឧទាហរណ៍ខ្ញុំមាន account មួយហើយនេះខ្ញុំឧទាហរណ៍ខ្ញុំដាក់អឺអញ្ចឹងទៅយើងចេះវាយទៅ OK ពេលយើងវាយហើយយើងចុចពាក្យ get នេះ get code នេះនៅពេលដែលវាផ្ញើកូដមកប្រហែលខ្ទង់យើងវាយចូលទៅនេះទៅបន្ទាប់ពីយើងវាយចូលទៅនេះហើយខ្ញុំឧទាហរណ៍ថាអើឥឡូវវាផ្ញើកូដមកខ្ញុំ4ខ្ទង់ឬ5ខ្ទង់6ខ្ទង់ខ្ញុំភ្លេចបាត់ហើយឧទាហរណ៍វាផ្ញើកូដមកខ្ញុំអញ្ចឹងខ្ញុំវាយចូលទៅនេះ OK បន្ទាប់ពីយើងចុច get code នេះហើយវាជាអញ្ចឹងវាផ្ញើមកយើងវាយតាមនោះមកឧទាហរណ៍ថាអញ្ចេះអញ្ចេះចុះទៅវាយហើយយើងកុំភ្លេចដាក់ password account យើង password account យើងយើងយើងដាក់មកអក្សរធំនេះអក្សរតូចមួយខ្ញុំដាក់អអនអីចឹងទៅហើយទៅលេខដាក់1 2 3 4 5 6 7 8អីចឹងទៅនឹងស្រេចចិត្តយើងចង់ដែរយើងដាក់មិនដាក់ទៅលាអក្សរធំអក្សរតូចទៅហើយយើងចុចពាក្យគ្រីសនេះផងហើយបន្ទាប់មកយើងចុចពាក្យ sign up ទៅគឺ OK ពេលចុចពាក្យ sign up ទៅគឺវាលោតមកផ្ទាំងទៅនេះលោតមកផ្ទាំងនេះគឺវាចេញលេខទូរស័ព្ទយើងហើយវាឲ្យយើងវាយ password មិនឥឡូវនេះខ្ញុំសាកវាយខ្ញុំវាយ password ចោលខ្ញុំវាយលេខទូរស័ព្ទចោលតែក្រោមនេះយើងបំពេញលេខទូរស័ព្ទអឺច្រឡំ sorry សុំទោសអ្នកនរនេះ password ដែលយើងបង្កើតមកយើងដាក់ចូលមកហើយយើងចុចគ្រីសទៅនេះមកគឺ OK អញ្ចឹងឥឡូវខ្ញុំដាក់ account ខ្ញុំចូលហើយខ្ញុំវាយ account ខ្ញុំចូលខ្ញុំសុំបិទទីខ្ញុំមិនឲ្យអ្នកអស់នេះឃើញទេ OK បន្ទាប់ពីអ្នកនរគ្នាវាយហើយអ្នកនរនេះចុចគ្រីសទៅនេះមកខ្ញុំបានបិទលេខរបស់ខ្ញុំអត់ឲ្យអ្នកខ្ញុំឃើញទេខ្ញុំគ្រីសមួយមកបន្ទាប់មកយើងចុចពាក្យ sign in នៅខាងក្រោមមក OK វានឹងចូលមកអញ្ចឹងវាចេះបង្ហាញជាភាសាអង់គ្លេសអញ្ចឹងចាទេយើងចុចពាក្យមករូបនេះអារូបតុក្កតាក្រោមនេះយើងមើលមកបន្ទាប់ពីផ្ទះអាមីសាំងទី4នេះមើលខ្មៅខ្មៅយើងច្រឡទៅចុចលើនឹងមួយហើយយើងយកពាក្យ setting កងចាក់នៅលើនេះឃើញអត់ឃើញបងខ្មៅខ្មៅលើមកយើងចុចលើនឹងមួយមកពុបចឹងយើងមើលពាក្យ English ខោមគេបងនេះខ្ញុំអូសលើចុចលើនឹងមួយមកខ្ញុំបីយើងដូរធ្វើភាសាខ្មែរបើយើងចេះ English ដាក់ English ទៅយើងចេះចិនដាក់ចិនទៅស្រេចចិត្តយើងទៅតែខ្ញុំសុំដាក់ភាសាខ្មែរយកទៅចេះ English OK អញ្ចឹងគឺយើងបានទីតាំងយើងហើយអញ្ចឹងដើម្បីដាក់ចូលក្នុង app នោះបានគឺយើងត្រូវបំពេញបែបនេះចឹងបង្ហាញឲ្យមើលគឺបែបនេះ OK ឃើញទេត្រូវអត់អញ្ចឹងដើម្បីបានបែបហ្នឹងតើយើងធ្វើម៉េចទី1យើងត្រូវដឹងទីតាំងយើងនៅណាឥឡូវសុកភូមិអ្នកទាំងអស់គ្នានៅណា អញ្ចឹងយើងចូលមកកន្លែងពាក្យថាសាកសួរសាខានេះអញ្ចឹងសុខភូមិខ្ញុំនៅណាខ្ញុំ search នៅហ្នឹង OK ឥឡូវយើងចុច allow តានេះមក OK អញ្ចឹងនៅពេលយើងចុច allow តាហ្នឹងទៅវានឹងស្វែងរកសាខាដែលនៅជិតអ្នកទាំងអស់គ្នាឧទាហរណ៍ថាខ្ញុំនៅស្រុកជើងព្រៃខេត្តកំពង់ចាមអញ្ចឹងទៅអញ្ចឹងគឺវារកទីតាំងសាខាដែលនៅស្រុកជើងព្រៃឲ្យខ្ញុំអញ្ចឹងវាមើលអានេះខ្ញុំអានេះស្រុកស្រីសន្ធរអញ្ចឹងទៅវាមិនមែននៅស្រុកខ្ញុំទេតែវាខេត្តកំពង់ចាមដូចគ្នាតែអានេះខេត្តកំពង់ចាមស្រុកជើងព្រៃស្រុកជើងព្រៃបានន័យថាវានៅកន្លែងខ្ញុំវានៅចិត្តកន្លែងខ្ញុំអញ្ចឹងលេខកូដសាខាគេនេះ8117តែវាអត់បានបញ្ចេញលេខកូដសាខាដឹកអីវ៉ាន់មកពីចិនទេឃើញអត់នេះឃើញអត់វាវាដាក់អា KC 06ចឹងវាដាក់ KC 06ចឹងអានោះបានលេខកូដទីតាំងសាខាតែអានៅទីនេះវាអត់បង្ហាញទេអញ្ចឹងដើម្បីយើងចង់ដឹងយើងត្រូវ screenshot លើអេក្រង់យើងហើយយើងយកទៅchat សួរក្រុមហ៊ុន ZTO ថាអឺបងខ្ញុំចង់បានកូដឃ្លាំងដឹកអីវ៉ាន់មកខ្មែរនៅខាងស្រុកជើងព្រៃនេះចឹងទៅគេផ្ញើកូដឲ្យយើងមកជួរហើយគេឲ្យយើងមើលអាសាខាណានៅចិត្តយើងមកអស់ហើយយើងគិតថានៅចិត្តផ្ទះយើងយើងយកអាហ្នឹងមកពេលគេដឹកគេដឹកមកចិត្តផ្ទះយើងហ្នឹងអញ្ចឹងខ្ញុំឲ្យអ្នកនរគ្នាទៅមើលពីរបៀប chat ទៅក្រុមហ៊ុនទៀត OK អញ្ចឹងនេះគឺជា chat របស់ខាងក្រុមហ៊ុន ZTO អញ្ចឹងបើអ្នកទាំងអស់គ្នាចង់ chat ទៅសួរអ្នកទាំងអស់គ្នាអាចវាយ page គាត់នេះបាននេះគឺខាង ZTO Express Cambodia អញ្ចឹងគឺយើង screenshot បែបហ្នឹងហើយយើងគូរវងយើង screenshot ច្រឡំច្រឡំអស់ចេញនេះគឺយើង screenshot កន្លែងផ្ទាំងមួយនេះដែលយើងចង់បានសាខាមួយហ្នឹងយើង screenshot ហើយយើងគូរវងលើហ្នឹងមកតបមកយើងចូលទៅក្នុង chat ហើយយើងផ្ញើឲ្យគាត់ទៅហើយយើង voice សលេងដូចខ្ញុំ voice អញ្ចឹងខ្ញុំចាក់ស្ដាប់បងឲ្យខ្ញុំអាចសុំលេខកូដទីតាំងសាខាខាងលើនេះបានអត់ខេត្តកំពង់ចាមស្រុកជើងព្រៃស្រុកជើងព្រៃចឹងអ្នកទាំងអស់គ្នាអាច chat voice ជាសលេងចឹងដូចខ្ញុំទៅឲ្យគាត់ចឹងក៏បានឬក៏អ្នកទាំងអស់គ្នាសេអក្សរក៏បានស្រេចចិត្តអ្នកទាំងអស់គ្នាទៅនៅពេលដែលយើង voice ចឹងទៅគឺគាត់ផ្ញើលេខកូដសាខាមកយើងអញ្ចឹងហើយគាត់ផ្ញើមកឡើងមកជួរហើយគាត់ឲ្យយើងជួយពិនិត្យមើលថាសាខាណានៅចិត្តយើងអញ្ចឹងអញ្ចឹងយើងមើលទៅមួយណានៅចិត្តយើងដូចអឺផ្សារផ្អើស្រុកបាធាយអាហ្នឹងក៏នៅចិត្តខ្ញុំដែរតែវាមិនមែននៅចិត្តផ្ទះខ្ញុំអញ្ចឹងហើយភ្នំដិលវានៅយ៉ាងឆ្ងាយហើយស្រុកជលគិរីវានៅរត់តែឆ្ងាយទៀតអីចឹងយើងត្រូវមើលទីតាំងមួយណាដែលនៅចិត្តយើងដូចខ្ញុំខ្ញុំនៅស្រុកជើងព្រៃស្រុកជើងព្រៃអញ្ចឹងខ្ញុំត្រូវរកអាណាស្រុកជើងព្រៃស្រុកជើងព្រៃអញ្ចឹងខ្ញុំមកអាណាស្រុកជើងព្រៃលេខកូដសាខានៅស្រុកជើងព្រៃណាដែលនៅចិត្តខ្ញុំមកគឺខ្ញុំរកមកគឺខ្ញុំរកមើលមកនេះគឺខ្ញុំបានហើយនេះស្រុកជើងព្រៃស្គុនហ្នឹងទៅគឺវាដាក់ KC10 លេខកូដហាងវាគឺ KC10 អញ្ចឹងយើងយកអា KC10 ហ្នឹងទៅដាក់កែជាមួយនឹងអឺអក្សរចិនដែលខ្ញុំឲ្យនេះគឺអក្សរចិននេះចឹងខ្ញុំបង្ហាញបាទគឺអក្សរចិនបែបហ្នឹងបន្ទាប់ពីអ្នកនរគ្នាយកអក្សរចិនបែបហ្នឹងខ្ញុំនឹងតម្លាក់ឲ្យអ្នកទាំងអស់គ្នានៅក្រោម description វីដេអូនេះហើយបើអ្នកនេះចង់បានច្បាស់មកអ្នកនរគ្នាអាច chat មកខ្ញុំក៏បានដែរបើអ្នកនរយកក្រោម description អត់បានណាអញ្ចឹងនៅពេលដែលអ្នកនរគ្នាយកអក្សរចិនហ្នឹងទៅអ្នកនរគ្នាត្រូវកែកែកន្លែង KC10 នឹងចេញអ្នកនរគ្នាត្រូវមើលលេខកូដសាខាណាដែលនៅជិតអ្នកទាំងអស់គ្នាដូចឧទាហរណ៍ថាអ្នកទាំងអស់គ្នានៅខាងអឺកំពង់ស្ពឺអញ្ចឹងលេខកូដវាគឺមិន KC ទេគឺ KS គឺ KS អញ្ចឹងឧទាហរណ៍ថាវា KS ដក07អញ្ចឹងអ្នកនរគ្នាត្រូវការ KC ដកផងខ្ញុំចេញហ្នឹងដាក់ KS ដក07ដែលទីតាំងនៅចិត្តអ្នកទាំងអស់គ្នាមិនមែនឲ្យតែអ្នកនៅកំពង់ស្ពឺគឺដាក់ KS KS 07ទាំងអស់ទេយើងត្រូវមើលថាលេខកូដសាខាមួយណាដែលនៅចិត្តយើងដូចខ្ញុំបញ្ជាក់អញ្ចឹងត្រូវរកសាខាមួយណាដែលនៅចិត្តយើងយើងយកលេខកូដមួយនោះមកដាក់បន្ទាប់ពីដាក់ហើយគឺយើងត្រូវកែលេខទូរស័ព្ទផងខ្ញុំនឹងចេញគឺដាក់លេខទូរស័ព្ទអ្នកទាំងអស់គ្នាលេខលេខទូរស័ព្ទអ្នកទាំងអស់គ្នាបញ្ជាក់លេខទូរស័ព្ទមួយនោះគឺលេខដែលយកទៅបង្កើតជាមួយខាង ZTO អាលេខទូរស័ព្ទយកទៅបង្កើតជាមួយ app ZTO មិញមុនហ្នឹងណាយកលេខទូរស័ព្ទមួយហ្នឹងយកមកវាយចូលជាមួយអក្សរចិននេះកែលុបផងខ្ញុំចេញទៅដាក់លេខទូរស័ព្ទអ្នកទាំងអស់គ្នាចូលទៅទៅវាដាក់ហើយអ្នកអននេះទុកវាម្ដុំហើយចាំខ្ញុំប្រាប់ពីរបៀប copy អាហ្នឹងយកទៅដាក់នៅក្នុងថៅប៉ាវយកយើងយកទៅដាក់ថងណាអញ្ចឹងខ្ញុំនឹងប្រាប់អ្នកទាំងអស់គ្នា។ OK អញ្ចឹងរបៀបយកទៅដាក់នៅក្នុង Taobao អ្នកទាំងអស់គ្នាត្រូវទៅយកអក្សរចិនដែលខ្ញុំប្រាប់ឲ្យអ្នកទាំងអស់គ្នាកែតាមខ្ញុំមុនហ្នឹងណាកែលេខកូដសាខាហើយនិងលេខទូរស័ព្ទចេញដាក់ផុសអ្នកទាំងអស់គ្នាអញ្ចឹងផងខ្ញុំខ្ញុំទុកនៅក្នុង note អញ្ចឹងអ្នកទាំងអស់គ្នាអាចមើលបាននេះគឺអក្សរចិនផងខ្ញុំបើពេលទៅអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាកែលេខកូដសាខានិងលេខទូរស័ព្ទចេញទៅហើយអាលេខទូរស័ព្ទនៅខាងក្រោមនេះគឺជាលេខទូរស័ព្ទដឹកជញ្ជូនមកពីប្រទេសចិនអញ្ចឹងអាលេខទូរស័ព្ទហ្នឹងគឺខ្ញុំដាក់ឲ្យអ្នកទាំងអស់គ្នាដែរអញ្ចឹងខ្ញុំទុកនៅក្រោម description ទាំងអស់បើលេខទូរស័ព្ទដឹកជញ្ជូននោះអត់មានកែអីនេះអា15 013នេះអានឹងអត់កែអីទេអានឹងគឺ copy យកទៅpaste ដូចគ្នាអញ្ចឹងយើង copy យកអក្សរចិនមិញមួយមកសិនមកយើងកុំអា copy លេខទូរស័ព្ទយើង copy តែអក្សរចិនមួយមិញមកហើយយើងចូលក្នុង Taobao ទៅចូលក្នុង Taobao ហើយអ្នកនរគ្នាចុចយកលើអារូបមនុស្សហ្នឹងអាខាងក្រោមគេហ្នឹងហើយយកកងចាក់ខាងលើយកកងចាក់ខាងលើឥឡូវខ្ញុំចូលសាមីខ្ញុំអស់ឲ្យអ្នកឲ្យមើលនេះចូលចុចនៅត្រង់នឹងមួយហើយយកកងចាក់ខាងលើ OK ទៅយកកងចាក់ខាងលើយើងយកខាងលើគេបអស់អក្សរចិនខាងលើគេបអស់ណាមកខ្ញុំអស់លើលើហ្នឹងចុចនៅនឹងមួយតើវាដល់ទៅនឹងអីយើង add ទីតាំងយើងចុចត្រង់នឹងមួយមកដើម្បីដាក់ទីតាំងអញ្ចឹងយើងចុចពាក្យ allow pass allow pass OK ចុចពាក្យ allow pass ហើយខ្ញុំគូសនឹងលើនឹងមក OK អញ្ចឹងអក្សរចិនមិញគឺយើងយកទៅ paste នៅលើអាលើគេបអស់យើង paste នៅត្រង់ហ្នឹង paste នៅលើគេបអស់ចុចសកត់ឲ្យជាប់យើងចុច paste នៅនឹងមកសកត់ឲ្យជាប់ហើយយកពាក្យ paste OK ចុច paste មកបន្ទាប់ពីយើង paste ហើយគឺយើងទៅយកលេខទូរស័ព្ទអក្សរចិននោះមួយទៀតយកមក paste អាលេខទូរស័ព្ទដឹកអីវ៉ាន់មកពីចិនណាលេខទូរស័ព្ទហ្នឹងអត់មានកែទេលេខទូរស័ព្ទហ្នឹងគឺខ្ញុំឲ្យអ្នកទាំងអស់គ្នានៅក្នុង description ដូចគ្នាចឹងអាត្រូវចាំអាត្រង់នេះត្រូវកែចេញកែដាក់ផងអ្នកទាំងអស់គ្នាមកលេខកូដសាខាអ្នកទាំងអស់គ្នាមកអ្នកទាំងអស់គ្នាកែចេញមកដាក់ផុសអ្នកទាំងអស់គ្នាមកនៅចិត្តសុខភូមិអ្នកទាំងអស់គ្នាមកឥឡូវយើងទៅ copy អាលេខទូរស័ព្ទអក្សរចិនវិញមកអញ្ចឹងគឺយើងចូលទៅយកកន្លែង note យើងវិញមកនេះគឺលេខទូរស័ព្ទដឹកអីវ៉ាន់នៅចិនអានេះគេហៅលេខទូរស័ព្ទឃ្លាំងនៅប្រទេសចិនឃ្លាំងខាង ZTO នៅប្រទេសចិនអញ្ចឹងយើង copy យកលេខទូរស័ព្ទមិញមកយកមក paste នៅអាខាងក្រោមគេអស់អាថងលេខ86ណាយើង paste នៅថងហ្នឹងមកវិជាវាមិនមែនដាក់លេខទូរស័ព្ទខ្មែរយើងដែលយើងបង្កើត ZTO ណាគឺជាលេខទូរស័ព្ទហ្នឹងគឺខ្ញុំទុកឲ្យនៅក្រោម description ដូចគ្នាអ្នកនរ copy យកមក paste ទៅនឹងដែរមកអា150 013អីហ្នឹងយកមក paste ទៅនឹងមកហើយអាកន្លែង name យើងនេះគឺយើងដាក់ឈ្មោះយើងជាមួយនឹងលេខទូរស័ព្ទយើងលេខទូរស័ព្ទដែលយកទៅបង្កើតជាមួយ ZTO មុនហ្នឹងណាអាហ្នឹងបានជាលេខទូរស័ព្ទរបស់យើងដើម្បីនៅដល់ខ្មែរគឺគេតាក់ទងមកយើងតាមនឹងនៅពេលដល់ខ្មែរគឺគេតាក់ទងមកយើងតាមលេខហ្នឹងហើយលេខហ្នឹងគឺជាលេខដែលបង្កើតជាមួយ ZTO អញ្ចឹងយើងយើងវាយមកយើងមើលលេខមកលេខយើងបង្កើតមួយ ZTO ហ្នឹងលេខប៉ុន្មានអញ្ចឹងយើងចូលទៅមើលមកចូលមក ZTO យើងយើងត្រូវផ្ទៀងផ្ទាត់ថាលេខដែលដាក់នៅក្នុង app Taobao ហ្នឹងគឺវាដូចនៅក្នុងលេខដែលយើងដាក់នៅក្នុង ZTO ដែរទើបពេលយើងកំងអីវ៉ាន់ទៅទើបវាលោតចូលក្នុង ZTO ឲ្យយើងតាមដានអីវ៉ាន់យើងបានតែអីវ៉ាន់យើងដល់ណាហើយបានប្រហែលថ្ងៃហើយដឹកបានប្រហែលថ្ងៃហើយហើយទម្ងន់ប្រហែលគីឡូអស់សេវាអីបានគឺយើងអាចតាមដានក្នុងនឹងបានអញ្ចឹងយើងត្រូវផ្ទៀងផ្ទាត់ថាលេខទូរស័ព្ទនេះហើយនិងលេខទូរស័ព្ទក្នុង ZTO នេះគឺវាដូចគ្នា OK តើវាដូចគ្នាហើយអ្នកនរវាយឈ្មោះអ្នកទាំងអស់គ្នាមកអ្នកអស់ឈ្មោះអីឥឡូវក្នុងនេះយើងដាក់ឈ្មោះពិតក៏បានខ្លាំងខ្លាយក៏បានស្រេចចិត្តអ្នកទាំងអស់គ្នាអ្នកនរចង់ដាក់មួយណាដាក់ទៅ OK អញ្ចឹងខ្ញុំដាក់រៀនអញ្ចឹងមកហើយដក clear បញ្ជាក់ពេលដាក់ឈ្មោះឲ្យគឺដក clear ចេញចាំយើងដាក់លេខទូរស័ព្ទយើងដាក់មក088 9ប្រហែលណាហ្នឹងគឺជាលេខរបស់ខ្ញុំអញ្ចឹងជាមួយអាលេខហ្នឹងជាមួយ ZTO ហ្នឹងគឺវាដូចគ្នាអញ្ចឹងខ្ញុំតទៅដាក់អញ្ចឹងហើយគឺយើងនៅជ្រើសរើសផ្លូវមួយទៀតយើងជ្រើសរើសផ្លូវតាមមួយចំណុចទៀតគឺហើយបញ្ចប់រួចរាល់ហើយអញ្ចឹងក្នុងការជ្រើសរើសអ្នកនរគ្នាអាចមើលបានអ្នកនេះចុចយកអក្សរចិនខាងលើទូខាងលើខ្ញុំអស់ខ្មៅខ្មៅលើមកចុចត្រង់នឹងមួយមកតើបញ្ចុចយើងតើបញ្ចុចមកវាចេញបែបហ្នឹងកុំខ្វល់ពីវាអ្នកនេះ select យកចិនខាងលើហ្នឹងបន្ទាប់មកអ្នកនរយកអាចិននៅអាកន្លែងខ្ញុំអស់លើខ្មៅខ្មៅនេះអស់ហ្នឹងណាខាងឆ្វេងដៃណាចុចលើប៉ក់តើបញ្ចុចលើហ្នឹងហើយអ្នកនរនេះអូរកអក្សរចិនអឺនេះអឺហ្នឹងអក្សរចិនមួយហ្នឹងយកអក្សរចិនមួយហ្នឹងអាខ្ញុំអូសខ្មៅខ្មៅលើហ្នឹងអាខ្ញុំអូសខ្មៅខ្មៅលើហ្នឹងវានៅក្រោមអក្សរ G បន្តិចហ្នឹងចុចលើហ្នឹងមួយមក OK តបមកយើងត្រូវរកអក្សរចិនមួយទៀតនៅណាចេះចាំតិច ខ្ញុំរកសិនអឺណែណែចាំទីចាំទីយើងច្រឡំច្រឡំយើងច្រឡំយើងអត់សូវចេះចិនដែរ OK ណែណែចាំទីអ្នកនេះផងរក OK នេះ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 គឺអក្សរ G នេះអក្សរ G ដូចគ្នាអើយរកដល់ឃើញចុចលេខនឹងមួយមកប៉ក់ OK បន្ទាប់ពីហ្នឹងហើយអ្នកនរគ្នាទៅ select យកមួយទៀតនេះគឺវានៅក្រុមនឹងតែម្ដងអ្នកនេះឃើញអត់ចង់អស់ឲ្យមើលនេះនេះអក្សរចិនមួយនោះមែនអាលើណាណាគឺអាក្រុមនេះអាក្រុមអក្សរ X ហ្នឹងអាខ្ញុំអូសនេះនេះហ្នឹងខ្ញុំអូសខ្មៅខ្មៅលើចុចលើមួយប៉ក់តែយើង set ផ្លូវខុសគឺខុសហើយបន្ទាប់មកយើងយកអាហ្នឹងដូចគ្នាយកអាមិញដូចគ្នាយកនៅក្រុមអក្សរ X មិញដូចគ្នាខ្ញុំអស់ឲ្យមើលហ្នឹងហ្នឹងហ្នឹងគឺអាហ្នឹងគឺក្រុមអក្សរ X ហ្នឹងបន្ទាប់ពីក្រុមអក្សរ X ហ្នឹងគឺអាហ្នឹង OK បន្ទាប់ពីរើសប៉ុណ្ណឹងហើយគឺ OK ឃើញវា load select ផ្លូវទីតាំងឲ្យយើងវា select ទីតាំងឃ្លាំងនៅប្រទេសចិនឲ្យយើងខាង CTO អញ្ចឹងគឺប៉ុណ្ណឹងគឺបានហើយវា load select ទីតាំងឲ្យយើងប៉ុណ្ណេះហើយគឺវាបានមានន័យវាត្រូវផ្លូវត្រូវអីហើយឲ្យវាចេញមកបែបហ្នឹងគឺវាត្រូវផ្លូវយើងចុច save វាមក OK ហើយយើងចេញមកយើងចេញនៅពេលដែលយើងដាក់បានប៉ុណ្ណេះគឺយើងបានទីតាំងយើងមួយ OK យើងបានទីតាំងយើងមួយហើយអញ្ចឹងយើងអាចមើលក៏អីវ៉ាន់ណាដែលយើងត្រូវចិត្តបានយើងអាចអូសមើលទៅហើយនៅវីដេអូក្រោយខ្ញុំនឹងប្រាប់ពីរបៀប add Visa card ដើម្បីទិញ add Visa card ដើម្បីទិញហើយយើងត្រូវមើលអីវ៉ាន់មិនអីមិនអញ្ចឹងនៅវីដេអូក្រោយខ្ញុំនឹងតឲ្យអ្នកនរគ្នាមើលអញ្ចឹងកុំភ្លេចចុច like subscribe ខ្ញុំម្នាក់មួយផងដើម្បីទទួលបានវីដេអូក្រោយពីរបៀប add Visa card និងរបៀបទិញហើយយើងត្រូវមើលអីវ៉ាន់មិនអីមិន OK អញ្ចឹងវីដេអូនោះមានតែប៉ុណ្្នឹងទេជំរាបលាអ្នកនរគ្នាវីដេអូក្រោយខ្ញុំប្រាប់ពីរបៀប add Visa card ហើយនឹងរបៀបទិញតែយើងទិញមិនយើង add Visa card មិន OK bye bye អ្នកនរគ្នាជំរាបលា។